និយាយទៅមានមោទនភាពសម្រាប់ខ្លួនឯងខ្លាំងមែនតើដែលអាយុតាំតែប៉ុណ្្នឹងមកប៉ុន្តែខ្ញុំអាចរកលុយបានខ្លួនឯងចង់បានអីគឺបានខ្លួនឯងមកដោយសារកាលពីក្មេងមកម៉ាក់ក៏ចូលចិត្តថាបើចង់បានអីរកលុយទិញខ្លួនឯងពេលធំឡើងគឺត្រូវតែរកទិញបានខ្លួនឯងហ្មងពេលដែលយើងចេះរកលុយទៅបងមិនយើងដឹងថាការរកលុយការចាយលុយគ្រួសារគឺខ្ញុំដឹងថាពួកគាត់ពិបាករកខ្លាំងមែនតើបើសិនជាយើងជាអ្នកចេញរកគឺបានយើងដឹងថាតើយើងគួរតែត្រូវរីថាំបែបណាចឹងណាបងដោយសារលុយអត់ស្រួលរកតែពិបាករកនិយាយទៅយើងខំទាំងផឹកទាំងថ្ងៃទាំងយប់មិនក៏ដោយអត់បាយអត់ទឹកមិនក៏ដោយគឺយើងខំប្រឹងដើម្បីលុយចឹងចុះតែមុំតគ្រួសារយើងគាត់អាយុចាស់ចាស់ដែរចឹងទៅគាត់រកលុយពិបាកប៉ុណ្ណាបងចឹងចង់ឲ្យបងបងទាំងអស់គ្នាចាយល់ពីការអឺអានេះគេហៅថាការចាយលុយចាភាគច្រើនលុយទាំងអស់ហ្នឹងខ្ញុំចាយទៅលើគ្រួសារក៏ដូចជាថ្លៃសាលាចំណាយទៅវិញទៅមកក៏ដូចជាហូបចុកហើយសម្លៀកបំពាក់ឬក៏អាសម្រស់ហ្នឹងគឺគ្រឿងតែងខ្លួនហ្នឹងគឺចាំបាច់មែនតើបរិស័ទការងារចូលមកទាំងអស់អញ្ចឹងយើងអាចប្រើកៅអៅដដែលដដែលឬក៏របស់ដដែលដដែលបានទេយើងត្រូវតែមានអីថ្មីថ្មីអញ្ចឹងណាបងឈប់ចាយលុយម៉ាក់ឯងរកលុយបានខ្លួនឯងហីមានតែឲ្យលុយម៉ាក់វិញមិនត្រូវមានបើសិនជារកលុយបានកាន់តែច្រើនខ្ញុំឲ្យឲ្យកាន់តែច្រើនទៀតខ្ញុំអត់អត់រីថាំទេបងបើសិនជារកបានច្រើនយើងឲ្យច្រើនបើរកបានតិចយើងឲ្យទៅតាមនឹងទៀតដោយសារយើងត្រូវការចំណាយទៅលើសាលាអីដែរបងចាចាចំណាយទៅលើអីបានខ្លួនឯងមកដោយសារអត់ចង់ឲ្យពិបាកតម៉ាក់ប៉ាទៀតទេបងអឺពីច្រើនខ្ញុំចង់ទិញឡានមុនបន្ទាប់មកផ្ទះប៉ុន្តែអឺបើផ្ទះយករបៀបធំល្មម ដោយសារចង់ឲ្យអឺរស់នៅរៀងស្នុកស្រួលអញ្ចឹងណាមកទិញបានទេទិញបានមួយតែចង់បានផ្សេងមួយទៀតចង់បានអាឡានដែលខ្លួនឯងស្រឡាញ់ណាចាខ្ញុំញក់មានអីច្រើនទេមានតែសារជូនបងបងយុវវ័យឬក៏បងបងដែលគាត់មានអឺក្តីសម័យថាចង់រកលុយឬក៏ចង់ចូលខាងវិស័យសិល្បៈហ្នឹងគឺចូលគឺងាយស្រួលខ្លាំងមែនតើឲ្យតែបងមានភាពថាតស៊ូអត់ធ្មត់ហើយខំប្រឹងនិយាយទៅបើសិនជាបងមកទាំងអស់គ្នាចង់ហើយរឿងអីក៏ដោយក៏អាចជំនះបានគ្រប់ឧបសគ្គដែរអញ្ចឹងខ្ញុំមានតែលើកទឹកចិត្តស៊ូៗហើយក៏គ្រប់គ្រងឲ្យបងប្អូនទាំងអស់គ្នាធ្វើរឿងដែលបងប្អូនទាំងអស់គ្នាចង់ធ្វើឲ្យតែវាជារឿងមួយដែលល្អជារឿងល្អដល់សង្គមដល់គ្រួសារក៏ដូចជាខ្លួនឯងហើយជារឿងសុចរិត។